không cướp nâng chum rệp xua trà bông mai bông pon để YouTube chỉ tìm mệt ព្រឹត្តិបច្ចុប្បន្នជ្រាបដឹងហើយថាកាលពីថ្ងៃទី15ខែធ្នូ ទាំងសងខាងយ៉ាងច្រើនប្រកបដោយក្តីសប្បាយរីករាយនិងពេញចិត្តគ្រប់គ្នាដែលឡាយក្រោយរៀបការរួចគេឃើញអ្នកទាំងពីរតែងទៅនាំកូនស្រីសំណប់ចិត្តដើរលេងលំហែកាយតាមទីកន្លែងចិត្តឆ្ងាយមិនដែរដាច់ឡើយប្រកបដោយស្នាមញញឹមស្និទ្ធស្នាលនិងមានក្តីសុខយ៉ាងខ្លាំងដល់ថ្នាក់ធ្វើឲ្យអ្នកគ្រប់គ្នាសំដែងក្តីរំភើបជំនួសពេលឃើញលោកប្រិយាមានភាពកក់ក្តៅ ឡើងវិញបែបនេះយ៉ាងណាមិញកាលពីពេលថ្មីថ្មីនេះអ្នកនាងមានការអអន់ចិត្តដូចជាខឹងប្តីជាខ្លាំងក្រោយផឹករួចធ្វើឲ្យបាក់ជីះប៉ះឡានខូចខាតខ្លះនោះក្នុងនោះមានអ្នករិះគន់នាងបាក់ជាខ្លាំងក្រោយឃើញរឿងនេះទៅផុសអ្នកនាងតបតបែបនេះដើម្បីជ្រាបកាន់តែច្បាស់សូមពុកម៉ែបងប្អូនមកតាមដានវីដេអូនៅក្នុងអត្ថបទទាំងអស់គ្នាបាទសម្រាប់អត្ថបទនេះក៏មានតែប៉ុណ្្នឹងសូមអរគុណនិងសូមគោរពលា